ចឹងអាត្មាជូនជាយោបល់ខ្លះដើម្បីជាគំនិតសម្រាប់កាត់បន្ថយការប្រើប្រាស់ទូរស័ព្ទហ្នឹងគួរកំណត់ rule សម្រាប់គ្រួសារអាត្មាមានក្មួយៗប្រើពីដំបូងញ៉ាំបាយក៏ទូរស័ព្ទទូទោះក៏បើកតុក្កតាក៏បើកនៅជាមួយម៉ែនៅជាមួយម៉ែឪវាមានខ្លាចអីវាខ្លាចមានខ្លាចពីណាបើវោសាក់ទីមើលខ្លាចពីណាកាន់តេឡេទូរស័ព្ទកាន់ iPad ចង់បានមកសុំពីណាមកចង់បានមកសុំពីណាសុំការអនុញ្ញាត permission ពីយាយសិនយូយូយាយយកលាក់អស់លីងហើយដល់អញ្ចឹងក្មេងៗចាប់ផ្ដើមអីម្ដងចាប់ផ្ដើមអីម្ដងដល់អត់អីដល់អត់អីមើលចាប់ផ្ដើមអីគេចាប់ផ្ដើមលេងម្ដងលេងណា physical activity ជារឿងសំខាន់ជំនួសការប្រើទូរស័ព្ទអាហ្នឹងគេប្រាប់អញ្ចឹងហ្មងថាបើมันអាចហាមមិនឲ្យក្មេងលេងបានទេប៉ុន្តែត្រូវរកស្អីជំនួសអាការលេងហ្នឹងហើយអាស្អីជំនួសហ្នឹងត្រូវតាម more fun សប្បាយជាងអាមើលទូរស័ព្ទហ្នឹងទៀតអាហ្នឹងបានយកវាទៅបានបើមិនចឹងទេមានបញ្ហាវាខ្មែរយើងហៅពាក្យអីគេខ្មែរយើងហៅពុតគ្រូកុំត្រាប់ច្បាប់គ្រូឲ្យយកប៉ុន្តែមានណាវាត្រាប់តាឃើញភ្នែកហ្នឹងចឹងបានភាសាអង់គ្លេសហៅថា action speaks louder than word ថាសកម្មភាពនឹងវាមានឥទ្ធិពលជាងពាក្យសម្ដីដែលយើងនិយាយមួយទៀត rule នៅក្នុងគ្រួសារពេលញ៉ាំបាយហាមប្រើទូរស័ព្ទឲ្យមាន rule ចឹងហ្មងនៅក្នុងកតុបដេកហាមប្រើទូរស័ព្ទដកទូរស័ព្ទទុកនៅប្រទេសបារាំងគេអនុវត្តឲ្យសិស្សវិទ្យាល័យហាមយកទូរស័ព្ទចូលក្នុងសាលាអត់ឲ្យមកផៃលោកគ្រូអ្នកគ្រូមានអនុវត្តច្បាប់នឹងហើយក៏មិនដឹងយ៉ាងណាមានណៃប៉ុអាត្មាទៅរតនគិរីថ្ងៃមុនក៏អញ្ចឹងដែរសាលាគ្រូយើងសិស្សប្រហែល3000 4000អ្នកហ្នឹងគាត់គឺថាអត់ឲ្យប្រើទូរស័ព្ទហ្មងបើខ្ញុំកណាអាត្មាភាពផ្ទាល់សម្រាប់យើងផងហ្នឹងមិនមែនបដៅតែមិនមែនតែសម្រាប់បងប្អូនទេគឺអេបណាដែលអត់ចាំបាច់ខ្ញុំក៏ថាសមាភិបលុបចោលអស់នៅសល់តែអេបណាដែលសំខាន់ទំនាក់ទំនងការងារទី1ទី2រឿង notification ជារឿងរំខានបំផុតមិនមែនសម្រាប់តែរំខានតែបងប្អូនទេសម្រាប់យើងនឹងចង់កើតជំងឺឯអាត្មាអានអត្តបទស្រាវជ្រាវរបស់អាមេរិកមួយថ្ងៃមុនថាអ្នកដែលប្រើ social media ច្រើនពេក Facebook YouTube Instagram ឆែកមើលអ្នកណាចូលចិត្តចាំមើលអញបាន like ប៉ុន្មានស្អាប៉ុន្មានហើយគេណា comment អញខ្លះហ្នឹងហ្នឹងអ្នកហ្នឹងសិតតែមុខសញ្ញានៃមនុស្សកើតជំងឺផ្លូវចិត្តហើយហ្នឹងអ្នកឧស្សាហ៍ដូរ profile អឺអា profile នេះគេ like ច្រើនដល់អញដូរអ្នកណាដូរញឹកអ្នកហ្នឹងមុខសញ្ញាហើយអាហ្នឹងក៏មានបញ្ហាដែរណាជារឿងមួយគួរថ្នាក់